អូយទេសភាពស្អាតបងប្អូនអើយលើភ្នំខាងណាំសាន់នៅខាងទឹកដីខាងសូលបងប្អូនតែគាត់ថាខ្ញុំមកនេះគឺត្រជាក់តិចបងប្អូនវាត្រជាក់អាកាសធាតុវាត្រជាក់ខ្លាំងដក9ដក10ហើយមកនេះគឺមកថ្ងៃចូលឆ្នាំ2026បងប្អូនថ្ងៃទី1ដោយសារមានឱកាសហូបចាក់ឈប់រយៈពេល4ថ្ងៃអញ្ចឹងហើយខ្ញុំមានឱកាសខ្ញុំមកលេងនៅនេះ តែស្ដាយមកស្ដាយថាយើងមកពិបាកអត់មានដៃអ្នកថតរូបឲ្យបងបើសិនជាមកអ្នកយកចិត្តថតរូបនៅនេះគឺឲ្យ10ដល់10បងស្អាតមែនតើនេះបងប្អូនហើយអាគារនេះគឺអាគារខ្ពស់ដោយសារតែនៅនេះសម្បូរជនបរទេសមកលេងច្រើនបងខាងប៉ែអឺរ៉ុបខាងមិនថាជនជាតិកូរ៉េបង ជនជាតិកូរ៉េគេមកចុចចិនមកលេងនៅនេះដែរដោយសារនៅនេះគឺតំបន់ទេសចររបស់គេហើយនិយាយចំវិញថ្ងៃនេះគឺរយៈខ្លាំងប៉ុណ្ណាឯងតែមានអ្នកមកច្រើនបងអ្នកមកលេងច្រើននេះបងសោះមនុស្សមកកណោបងអើយកកកុញមានអ្នកឡើងឡើងមានអ្នកចុះចុះណូបងនេះលើផ្លូវឡើងមកហើយភ្នំនេះចោតខ្លាំងបងកម្ពស់បើនិយាយទៅបើបងប្អូនស្គាល់ភ្នំស្តុកនៅខ្មែរយើងភ្នំនេះគឺខ្ពស់ជាងទេបងហើយស្អាតនេះកន្លែងកំពូលនេះខ្ញុំមានអារម្មណ៍ស្រឡាញ់មែនតើហើយសម្បូរអ្នកមកលេងថតរូបច្រើនហើយកន្លែងនេះគឺកន្លែងចាក់សោបងទៅប្រទេសកូរ៉េគឺសម្បូរអ្នកមកលេងច្រើនមិនថាជនបរទេសមិនថាជនជាតិកូរ៉េទេក៏មកលេងនៅនេះច្រើនដែរហើយមកនិយាយទេសភាពវិញនៅលើបងប្អូនហើយចាំមើលខ្ញុំថតទេសភាពនៅលើភ្នំនេះគឺមើលឃើញតំបន់នៅប្រទេសកូរ៉េទាំងមូលបងប្អូន ចាំមើលបងប្អូនចាំបន្តិចខ្ញុំថតឲ្យមើលខ្ញុំបែរកាមេរ៉ាឲ្យមើលហើយនិយាយចំទៅដល់នេះគឺខ្ពស់ខ្ពស់ជាងគេហើយនៅសូអ៊ុលបងប្អូនហើយមកគៀវិញបងប្អូនអើយលែងនិយាយហើយគឺស្អាតមែនតើបងប្អូននៅខាងក្រោយខ្នងបងប្អូនសិតតែគៀបងប្អូនអាគៀយកណាបងប្អូនអើយ អញ្ចឹងបានសម្បូរអ្នកមកថាជនបរទេសថាជនជាតិកូរ៉េជនជាតិកូរ៉េវាខ្លះក៏អត់ស្គាល់នៅនេះដែរបងព្រោះសារដូចខ្មែរយើងដែរទេពេលខ្លះនៅខេត្តឆ្ងាយឆ្ងាយដូចគ្នាអញ្ចឹងហើយបងប្អូនខ្លះក៏មានពេលមកអ្នកខ្លះក៏អត់មានពេលមកអញ្ចឹងណាដូចខ្មែរយើងដូចគ្នាហ្នឹងខ្មែរយើងពេលខ្លះទៅអ្នកនៅជនបទអត់ស្គាល់នៅពេញហូហើយក៏អត់ស្គាល់អង្គរវត្តអត់ស្គាល់ដែរដូចគ្នាទេហើយនិយាយចំបងប្អូនទេសភាព ទេសភាពឡើងនិយាយមកហើយស្អាតមែនតើមកខ្ញុំមកលើទី1ហើយនៅសូលដោយសារខ្ញុំទៅមកកូរ៉េដែរហើយនិយាយបើមើលផ្ទាល់វិញអែមហ្មងបងឡាថាឲ្យ100ឲ្យ100ពេញហ្មងស្អាតខ្លាំងហ្មងបើរថាមានឱកាសមកម្ដងទៀតគឺមករយៈពេលមកខែកដៅម្ដងបងមកខែជាក់ចេះរៀងពិបាកតិចដោយសារពិបាកថនហ្មងហើយស្តុកដៃមែនតើនេះ និយាយចំនេះកន្លែងទេសភាពខាងក្រោយទេសភាពស្អាតអានេះកន្លែងខាងក្រោយខ្នងនេះគឺកន្លែងគេខ្ពស់នេះព្រោះគេថតរូបច្រើនណាស់នេះតែថតតែថតលេងមកទៅមិនងាយបានមកដោយសារតែដឹងស្រាប់ហើយមកធ្វើការនៅស្រុកគេយើងមានពេលតែថ្ងៃឈប់បុណ្យទៀតដូចជាថ្ងៃនេះរោងចក្រខ្ញុំមានឱកាសឈប់បាន4ថ្ងៃដែរ អញ្ចឹងខ្ញុំជាតិពេលក៏មកទៅហើយបើសិនជារោងចក្រខ្លះគេមានលុយឲ្យទៅបងរោងចក្រគេស្តង់ដែរគេមកឲ្យលុយ100000ទៅ200,000អញ្ចឹងណាឲ្យពលករឲ្យយើងធ្វើដំណើរដើរលេងអញ្ចឹងណាបើយើងចង់ញ៉ាំអីនៅកន្លែងធ្វើការក៏ញ៉ាំទៅបើយើងចង់ចូលចិត្តដើរលេងដើរលេងអញ្ចឹងណាហើយចាស់ស្ដែងខ្ញុំអត់មានបានទេបងហើយថាមានអារម្មណ៍ថាចង់មកលេងនេះតែមកលេងចង់ខែត្រជាក់ទៀតចប់និយាយបើលេងចង់ខែក្តៅប្រហែលជាស្អាតណាស់នេះមកខែត្រជាក់គាត់ថាពេលត្រជាក់ដៃជាអីហើយមើលអាគារវិញមកអាគារច្រើនមែនតើមកលេងនោះអាគារបងនោះដល់ឆ្នាំហើយសភ្ញៀវទេសចរមកកណោភ្ញៀវទេសចរឡើងមកកណោមែនតើចូលបងហើយវីដេអូនេះខ្ញុំមានប៉ុណ្ណឹងបងហើយខំបងប្អូន ដែលតាមដានវីដេអូរបស់ខ្ញុំចូលចិត្តវីដេអូរបស់ខ្ញុំភ្លេចជួយlike page ហើយនិង subscribe channel YouTube របស់ខ្ញុំអ្នកមួយហងដោយសារខ្ញុំរៀនធ្វើវីដេអូថ្មីថ្មីណែនាំពីការរស់នៅក្នុងប្រទេសកូរ៉េហើយតើតនឹងបទពិសោធន៍ការងារនៅក្នុងប្រទេសកូរ៉េហើយពេលខ្លះខ្ញុំថតទៅណាឧស្សាហ៍ដើរលេងខ្លះអញ្ចឹងណាបងប្អូនហើយជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនអរគុណច្រើនបងប្អូនហុយហុយបងអើយហុយផ្សែង។